គណៈបកសង្គ្រោះជាតិទទួលចរចាជាមួយគណៈបកកណ្ដាលអំណាចដើម្បីស្វែងរកដំណោះស្រាយនយោបាយសាជាថ្មីគណៈសាលាដំបូងរាជធានីភ្នំពេញនឹងបើកសវនាការជំនុំជម្រះលើសំណុំរឿងលោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនៅព្រឹកថ្ងៃសុក្រនេះមន្ត្រីគណៈបកសង្គ្រោះជាតិបានទទូចស្នើសុំចរចាជាមួយគណៈបកប្រជាជនជាថ្មីដើម្បីរកដំណោះស្រាយផ្នែកនយោបាយលោកអេងឆៃអៀងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានថ្លែងនៅទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិកាលពីថ្ងៃម្សិលមិញថាគណៈបកចង់ឲ្យមានការជួបចរចាជាមួយគណៈបកកាន់អំណាចក្នុងឱកាសណាក៏បានដែរលោកបញ្ជាក់យ៉ាងដូចនេះគណៈបកសង្គ្រោះជាតិគឺសូមអំពាវនាវដល់គណៈបកដែលមានសម្លេងភាគច្រើននៅក្នុងរដ្ឋសភាគឺដើម្បីយើងជួបជជែកគ្នាដើម្បីរកដំណោះស្រាយដំណោះស្រាយពិតប្រាកដមិនមែនថត់លើតឡាការទេគឺថត់នៅលើការជជែកពិភាក្សាគ្នាព្រោះយើងជាខ្មែរដូចគ្នាយើងអាចនិយាយគ្នាស្ដាប់បានទេអ្វីដែលយើងចង់បានភាគីនីមួយៗចង់បានគឺយើងដាក់លើតុនិយាយគ្នាទៅហើយគណៈបកសង្គ្រោះជាតិគឺស្វាគមន៍ហើយរីករាយលោកបានសង្កត់ធ្ងន់ថាគណៈបកសង្គ្រោះជាតិមិនចង់បានអ្វីនោះទេក្រៅតែពីសុំសិទ្ធិសេរីភាពនិងសេចក្តីសុខហើយគណៈបកមិនដែលទៅរំខាននិងបង្ករឿងជាមួយអ្នកណាដែរជាមួយគ្នានោះដែរលោកអេងឆៃអៀងថាប្រសិនបើគ្មានដំណោះស្រាយណាមួយទេគណៈបកនឹងប្រើប្រាស់សិទ្ធិតស៊ូតាមរយៈនយោបាយអហិង្សាដែលគណៈបកបានកំណត់ដូចជាការតស៊ូមតិការជួបជុំគ្នាក្នុងគោលបំណងចង់ឲ្យមានដំណោះស្រាយតែប៉ុណ្ណោះលោកបានបញ្ជាក់យ៉ាងដូចនេះហើយឯកឧត្តមប្រធានស្ដីទីគឹមសុខាដែលលោកស្នាក់នៅទីស្នាក់ការនេះគឺលោកស្វាគមន៍រងចាំឲ្យមានដំណោះស្រាយដូច្នេះគឺថាសូមបញ្ជាក់ជាថ្មីឡើងវិញថាគណៈបកសិក្រជាតិមិនអាចទទួលយកបានទេនៅនីតិវិធីរបស់តុលាការឬសវនាការរបស់តុលាការមកលើអ្នកតំណាងរាស្ត្រដែលមានអភិសិទ្ធហើយយើងសូមពៀនាឲ្យតុលាការផ្អាកការធ្វើសវនាការលើអ្នកតំណាងរាស្ត្រទាំងឯកឧត្តមអ៊ុំសំអានទាំងឯកឧត្តមគឹមសុខាបើមិនដូច្នោះទេគឺយើងនៅតែបន្តការតស៊ូនយោបាយដែលយើងមានតាមយន្តការដែលគណៈបកនឹងមានយើងបានបន្តថាការតស៊ូរបស់គណៈបកដើម្បីគោរពតាមរដ្ឋធម្មនុញ្ញដែលបានចែងអំពីសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនិងអភ័យឯកសិទ្ធិអ្នកដំណើររាជហើយនឹងគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកចំពោះស្ថានភាពនយោបាយវិញលោកអេងឆៃអៀងបានអះអាងថាគណៈបកមិនអាចទទួលយកបានទេចំពោះការបើកសវនាការរបស់តុលាការរាជធានីភ្នំពេញទៅលើអ្នកដំណើររាជដែលមានអភ័យឯកសិទ្ធិដូចជាករណីលោកអ៊ុំសំអាននិងលោកកឹមសុខាជាដើមតកតងនឹងការចរចានេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានលើកឡើងថាបំណងចង់ជួបចរចារបស់គណៈបកសង្គ្រោះជាតិមិនមែនដើម្បីពង្រឹងវប្បធម៌សន្តិភាពនោះទេក៏ប៉ុន្តែចង់អន្តរាគមជួយដោះលែងអ្នកទោសក្នុងជួរគណៈបករបស់ខ្លួនដែលកំពុងជាប់ពន្ធនាគារព្រៃសតែប៉ុណ្ណោះហើយបើចង់ចរចាទាល់តែដោះស្រាយតាមផ្លូវច្បាប់ជាមុនសិន